ប្រាប់ចឹងបងប្អូនអ្នកគ្នាការប្រាក់4ការប្រាក់នៃការបង់បើសិនជាឡានដល់ឆ្នាំ2007យើងអាចមានស្ថាប័នធនាគារដែលការប្រាក់ហិតទៅធូរថ្លៃជាងមុននឹងទៀតណាចា OX400A ថ្លៃ30,000ស្ដៅបងប្អូនអាចទិញបានណា31,000 32,000 ឥឡូវទិញ OX400A ផលិតឆ្នាំ2006 2007ក៏បានអូខេពីមុនសតា35 36ពីមុនសតា35 36អូខេបងប្អូនទាំងអស់គ្នាព្រុស010ព្រុស010បងបងអូនអូនតែតែសួរក៏មានស្តុកអូខេហើយនេះវិញគឺកាមេរ៉ា Hybrid បងបងដែលឆ្លាញ់ពណ៌កដោប្រម៉ាស់ណាបងបងអូនអូនដែលឆ្លាញ់ពណ៌កដោប្រម៉ាស់កាមេរ៉ា Hybrid សម្រាប់ប្រភេទឡាននេះគឺឆ្នាំ2007ហើយបងប្អូនអរគ្នាបើសិនជាឡានដែលឆ្នាំ2007ឡើង